សសភិគ្គវៈតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សភិគ្គវៈតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សភិគ្គវៈតោអរហតោសម្មាសម្ពុទ្ធស្សៈទូលព្រះបង្គំសូមក្រាបថ្វាយបង្គំគុណព្រះពុទ្ធគុណព្រះធម៌គុណព្រះសង្ឃដោយសេចក្តីគោរពដ៏សង្ខេបបែបខ្លីសូមក្រាបថ្វាយបង្គំសម្តេចព្រះមហាសង្ឃរាជាធិបតីទាំងពីរគណៈសូមក្រាបថ្វាយបង្គំសម្តេចព្រះមហាសុមេធាធិបតីព្រះសង្ឃនាយកនៃព្រះរាជាណាចក្រកម្ពុជាសម្តេចគ្រប់ព្រះអង្គព្រះមេគុណព្រះហនុគុណព្រះវិន័យធរព្រះធម្មធរព្រះមន្ត្រីសង្ឃគ្រប់ឋានានុក្រមព្រះថេរានុថេរៈនវភិក្ខុសាមណេរគ្រប់ព្រះអង្គសូមចម្រើនពរដល់សម្តេចទ្រង់ឯកឧត្តមអ្នកអង្គាលោកជំទាវលោកស្រីប្រិយមិត្តពុទ្ធបរិស័ទគ្រប់មជ្ឈដ្ឋាននិងអ្នកស្ដាប់ព្រះធម៌តាមសំឡេងឧឃោសនៈសត្វក៏ដូចជាប្រព័ន្ធផ្សព្វផ្សាយសូមទេវតាបីបាច់ថែរក្សាសម្ដេចព្រះគុណម្ចាស់ទ្រង់ឯកឧត្តមលោកជំទាវអស់លោកស្រីពុទ្ធបរិស័ទទាំងអស់នោះជួបប្រទះតែសេចក្តីសុខចម្រុងចម្រើនជារៀងរហូតតទៅកុំបីមានជំងឺឈឺអពាធបៀតបៀនឡើយលំដាប់តទៅនេះទូលព្រះបង្គំខ្ញុំប្រការណាអត្មាភាពសូមព្រះរាជានុញ្ញាតអនុញ្ញាតលើកឡើងនីតិប្រវត្តិជាប់ទាក់ទងជាមួយនឹងកម្មវិធីបុណ្យនៅក្នុងព្រះពុទ្ធសាសនាក្នុងវេលានេះគឺបុណ្យភ្ជុំបិណ្ឌបុណ្យកាន់បិណ្ឌនិងបុណ្យភ្ជុំបិណ្ឌសាធុវោអស់លោកអ្នកសាធុសប្បុរសប្រុសស្រីទាំងឡាយនៅក្នុងព្រះរាជាណាចក្រកម្ពុជាតែងមានកម្មវិធីបុណ្យមួយដែលហៅថាបុណ្យកាន់បិណ្ឌបុណ្យភ្ជុំបិណ្ឌដែលប្រារព្ធធ្វើជារៀងរាល់ឆ្នាំចាប់ពីថ្ងៃ1រោចខែភទ្របទដល់ថ្ងៃ15រោចខែភទ្របទបុណ្យនេះឃើញមានមនុស្សម្នាមកយ៉ាងច្រើនកុះកោស្រុកភូមិខ្លះវត្តខ្លះដាក់ជីវេនគ្នាដើម្បីមកធ្វើបុណ្យនេះពេញទាំង15ថ្ងៃ14ថ្ងៃគឺថ្ងៃកាន់បិណ្ឌដល់ថ្ងៃទី15នោះគឺថ្ងៃភ្ជុំគឺមានការជួបជុំច្រើនជាងប្រក្រតីពិធីបុណ្យភ្ជុំបិណ្ឌនេះបើគិតទៅតាមការសិក្សាស្រាវជ្រាវជាប់ពាក់តងទៅដោយជំនឿសាសនាបើនិយាយពីជំនឿសាសនាមនុស្សលើលោកនេះមានអ្នកខ្លះជឿទៅអ្នកខ្លះក៏មិនជឿប៉ុន្តែក្នុងទីនេះក៏សុំជឿក្តីមិនជឿក្តីក៏សុំនិទានទៅតាមដំណើរដើមតងរឿងរ៉ាវដែលបានសិក្សាមកជាប្រពៃណីជាវប្បធម៌ឬក៏ជាឯកសារគម្ពីរដីកាក្បួនច្បាប់ទៅចុះបុណ្យកាន់បិណ្ឌពាក្យថាបិណ្ឌៈមានន័យថាដំបាយគឺជាការប្រគេនចង្ហាន់ដល់ព្រះសង្ឃបើដាក់តាមវាហៅថាវិរកភ័ណ្ឌហើយភ្ជុំបិណ្ឌ
គឺជាថ្ងៃដែលមានមនុស្សមកជួបជុំគ្នាយ៉ាងច្រើនប៉ុននេះមាននៅក្នុងសង្គមខ្មែរនេះតាំងពីយូរយារមកហើយតាំងពីបរមបុរាណកាលមកក្នុងសម័យអង្គរមកម្ល៉េះពីព្រោះតាមការសិក្សាស្រាវជ្រាវទៅយើងឃើញមានជាតម្រុយលំអានបញ្ជាក់ខ្លះៗនៅក្នុងសិលាចារឹកព្រះខណ្ឌនិងសិលាចារឹកតព្រំហើយក៏ដូចជាមានបញ្ជាក់នៅក្នុងសិលាចារឹកសម័យអង្គរសិលាចារឹកលេខ3គឺការ306សិលាចារឹកប្រជ័យជេថាទី1 ជាដើមបានបញ្ជាក់ថាតប្បនទ្វាទេសបណ្ឌៈមានន័យថាព្រះរាជាកាន់បិណ្ឌ12ថ្ងៃដើម្បីឧទ្ទិសកុសលដល់ពពួកញាតិដូច្នេះបើតាមការសិក្សាស្រាវជ្រាវទៅលើសិលាចារឹក យើងឃើញមានបុណ្យកាន់បិណ្ឌភ្ជុំបិណ្ឌនេះតាំងពីយូរយារណាស់មកហើយនៅក្នុងព្រះរាជាពង្សាវតារនៃព្រះរាជាណាចក្រកម្ពុជាបានបញ្ជាក់នៅក្នុងរជ្ជកាលព្រះអង្គឌួងថាក្នុងឆ្នាំ1848ចន្លោះទៅដល់ឆ្នាំ1859ហ្នឹងមានបញ្ជាក់ថាព្រះរាជាប្រារព្ធពិធីដាក់បិណ្ឌកាន់បិណ្ឌនៅថ្ងៃ1រោចថ្ងៃ14រោចត្រង់ចេញថ្វាយព្រះបិដោ15រោចទេសនាគាថាពន់សេចក្តីនេះមានន័យបញ្ជាក់ថាគឺការបង្ហាញពីសកម្មភាពព្រះរាជាធ្វើបុណ្យជុំបិណ្ឌកាន់បិណ្ឌមិនមែនព្រះរាជាបង្កើតបុណ្យនឹងត្រឹមថ្ងៃនឹងទេគឺបញ្ជាក់ពីសកម្មភាពព្រះរាជាធ្វើបុណ្យតាមការសិក្សាសន្និដ្ឋានមកថា អាចបុណ្យនេះមានតាំងតែពីសម័យអង្គរប៉ុន្តែពេលរជ្ជកាលខ្លះមានការធ្វើរជ្ជកាលខ្លះមានការរីកចម្រើនខ្លាំងពេលខ្លះក៏មានការថយចុះហើយការធ្វើនោះពុំទាន់បានចុះសម្រុងគ្នាគ្រប់ទិសទីនៅឡើយក៏លុះក្នុងរជ្ជកាលព្រះអង្គឌួងក៏ទើបមានកម្មវិធីនេះកើតឡើងគ្រប់វត្តអារាមគ្រប់ទិសទីទាំងអស់នេះតាមមតិសន្និដ្ឋានរបស់អ្នកសិក្សាយើងគិតឃើញប្រភពប្រវត្តិនៃការធ្វើបុណ្យកាន់បិណ្ឌភ្ជុំបិណ្ឌនេះតើកើតឡើងតាមរយៈណាសម្លឹងទៅលើចិត្តពន្ធុវិជាវប្បធម៌ជាតិសាសន៍របស់មនុស្សដែលរស់នៅក្នុងតំបន់អាស៊ីជាពិសេសក្នុងប្រទេសកម្ពុជានេះយើងរងទទួលឥទ្ធិពលសាសនាជាច្រើនហើយជាពិសេសសាសនាជំនឿដើមសាសនាព្រហ្មញ្ញសាសនាព្រះពុទ្ធនិងជំនឿឥទ្ធិពលសាសនាពីប្រទេសជិតខាងផ្សេងៗទៀតក៏មានចំពោះបុណ្យភ្ជុំបិណ្ឌយើងអាចចាត់ថាជាបុណ្យរបស់ប្រពៃណីជាតិផងជាបុណ្យសាសនាផងលាយបញ្ចូលគ្នាបុណ្យប្រពៃណីជាតិត្រង់ថាប្រទេសគេអ្នកកាន់ព្រះពុទ្ធសាសនាដូចគ្នាដែរគេអត់មានទេមានតែព្រះជាណាចក្រកម្ពុជាតែប៉ុណ្ណោះដូច្នេះគេអត់មានយើងមានគឺពិតជាបុណ្យប្រពៃណីជាតិរបស់យើងពីព្រោះថា
ទោះបីប្រពុទ្ធសាសនាមិនតាន់បានផ្សាយចូលមកដល់ប្រទេសកម្ពុជានេះក៏ប្រទេសកម្ពុជាយើងបានទទួលការរៀបចំគោរពបូជាចំពោះបុព្វការីជនជាពិសេសការគោរពរាប់អានព្រលឹងដូនតាមានការធ្វើបុណ្យសុនទានសែនព្រេនទៅតាមជំនឿនោះរួចស្រេចមុនតាំងពីមុនព្រះពុទ្ធសាសនាផ្សាយចូលមកម្ល៉េះក៏លុះព្រះពុទ្ធសាសនាផ្សាយចូលមកយើងបានទទួលជំនឿព្រះពុទ្ធសាសនាហើយមុននោះទៀតក៏បានទទួលឥទ្ធិពលព្រហ្មញ្ញសាសនាផងទើបធ្វើឲ្យកម្មវិធីបុណ្យទាំងឡាយមានការរួបរួមជួបជុំគ្នាដោយពិធីចម្រោះចំពោះព្រះពុទ្ធសាសនាដែលនិទានពាក់ព័ន្ធទៅនឹងគម្ពីរដីកាដែលលើកឡើងពាក់ព័ន្ធទៅនឹងបុណ្យភ្ជុំបិណ្ឌនេះយើងឃើញយ៉ាងហោចណាស់មាន4គម្ពីរគម្ពីរ1អ្នកប្រាជ្ញថាគេធ្វើទៅតាមគម្ពីរធម្មបទមួយទៀតថាគេធ្វើទៅតាមគម្ពីរបេតវត្ថុមួយទៀតថាគេធ្វើទៅតាមគម្ពីរសត្រាវិជ្ជាធរអ្នកខ្លះទៀតថាគេធ្វើទៅតាមគម្ពីរសត្រាអានិសង្សបណ្ឌទូព្រះបង្គំខ្ញុំប្រកាសរណាអធមាភិបសូមព្រះរាជាអនុញ្ញាតអនុញ្ញាតលើកឡើងដោយសេចក្តីសង្ខេបត្រួសអំពីរឿងគម្ពីរទាំងនេះនៅក្នុងគម្ពីរធម្មបទបាននិទានដល់ព្រះរាជាដែលបានធ្វើបុណ្យហើយក៏ចាត់មនុស្សប្រើការក្នុងកម្មវិធីបុណ្យមនុស្សនោះធ្វើការមានការធ្វេសប្រហែសពេលកូនយំទៅក៏បានយកនំដែលទំនុកបំរុងប្រសងហ្នឹងមកឲ្យកូនហូបមានការមិនគោរពខ្ជះខ្ជាយទៅវាកើតទៅជារឿងហូបមុនលោកហើយយូរយូរទៅមានការធ្វើប្រហែសដោយសេចក្តីប្រមាថបានជាមានកម្មពៀត្រូវផ្លាត់ខ្លួនទៅជាប្រេតអត់ចំណីអាហារអស់កាលយូរជាច្រើនចំនួនប្រពុតមកក៏លុះដល់ព្រះសមណគោដមត្រាស់ដឹងឡើងក្នុងលោកពួកប្រេតទាំងនោះក៏បានមកសួររកចំណីអាហារក្រោយពីបានស្ដាប់ដឹងថានឹងបានទទួលចំណីអាហារបរិភោគក្នុងសាសនានេះហើយប៉ុន្តែរងចាំញាតធ្វើឧទ្ទិសមកសិនអញ្ចឹងមានតែទៅរំលឹកញាតឲ្យដឹងគឺអ្នកទាំងនោះទៅស្រែកយំនៅជុំវិញព្រះបរមរាជវាំងរបស់ព្រះបាទពំពិសារនៅក្រុងរាជក្រឹត្យព្រះបាទពំពិសារឮស្នូសំឡេងសម្រែកដ៏អស្ចារ្យប្លែកពីសពដងព្រឹកឡើងក៏យករឿងនោះទៅទូលសួរចំពោះព្រះសម្ពុទ្ធព្រះអង្គក៏បានត្រាស់សម្ដែងប្រាប់ថាជាញាតិរបស់ទ្រង់ដែលអត់ចំណីអាហារបានចាប់ជាតិកំណើតកើតជាប្រែតអស់កាលយូរហើយឥឡូវគេនឹងត្រូវបានចំណីអាហារបរិភោគក្នុងសាសនានេះតាល់តែទ្រង់ធ្វើឧទ្ទិសកុសលបញ្ជូនទៅឲ្យគេផងប្របាទពំពិសាលោកបានជ្រះថ្លាធ្វើបុណ្យធ្វើទានដែរប៉ុន្តែលោកមិនបានចូលឧទ្ទិសខ្លួនឯងផ្ទាល់មិនបានប្រគៀនខ្លួនឯងមិនបានឧទ្ទិសដោយប្រើគេដោយចាត់គេឲ្យធ្វើជំនួសអញ្ចឹងទៅពួកនឹងមិនអាចទទួលបាននៅតែមានសម្រែកស្រែកយំត្រឹងអើងកងប្របាទពំពិសាសួរសេចក្តីនោះចំពោះព្រះដ៏មានព្រះភិក្ខុធ្វ
ើបន់រួចហើយមិនក៏ពួកប្រែតនៅតែស្រែកយំទៀតបានព្រះអង្គទ្រង់សម្ដែងប្រាប់ថាមហារាជធ្វើមែនប៉ុន្តែមហារាជមិនបានឧទ្ទិសម្ល៉េះហើយកំណើតពួកគេជាបរតតោបជីវីមិនអាចទទួលផលបានទេតាល់តែមហារាជធ្វើឲ្យឧទ្ទិសផងបានប្របាទពំពិសាលោកធ្វើឲ្យចូលប្រគេននឹងឧទ្ទិសកុសលផលបន់ទៅព្រះពុទ្ធលោកទ្រង់ធ្វើផតតានមោទនាសម្ដែងនៅតិរោកុដ្ឌសោតដែលមានចរិតទុកនៅក្នុងគម្ពីរបេតវត្ថុ 3.56 ដែរតិរោកុដ្ឌសោតនោះព្រះសង្ឃតែងនិយមយកមកសោតរាល់ពេលបន់ភ្ជុំបិណ្ឌនឹងធ្វើតេកិណានុពទានទល់តែសពថ្ងៃនេះប្រែតជាញាតិរបស់ប្របាទពំពិសាបានទទួលអត្ថមនុញ្ញផលសោយសម្បត្តិទឹករួចចាកពីកំណើតប្រែតក្នុងសម័យកាលនោះបានចំណីអាហារបរិភោគនេះហើយក៏ជាជំនឿមួយនៅក្នុងរឿងធ្វើបុណ្យតេកិណានុពទានត្រូវឧទ្ទិសត្រូវចូលប្រគេនហេតុនេះបានជាសម្ដេចទ្រង់ឯកឧត្តមទោះបីមានវ័យចាស់ជរាក៏សុខចិត្តចូលប្រគេនផ្ទាល់ដៃឧទ្ទិសផ្ទាល់ខ្លួនហើយឲ្យកូនចៅដឹកដុកជញ្ជូនយកមកវត្តដើម្បីធ្វើខ្លួនឯងឲ្យបានផ្ទាល់ហ្នឹងដោយសាររឿងហ្នឹងឬក៏និមន្តព្រះសង្ឃទៅដល់គេហដ្ឋានដើម្បីបានប្រគេនផ្ទាល់ហើយព្រះសង្ឃក៏និយមសូត្រតិរោកុដ្ឌសូត្រទល់សពថ្ងៃនេះនេះក៏ជាប្រភពមួយដែលអ្នកសិក្សាបានកំណត់ថាជាប្រភពនាំឲ្យកើតបុណ្យភ្ជុំបិណ្ឌកាន់បិណ្ឌនេះដែរប្រភពមួយទៀតតាមគម្ពីរបេតវត្ថុសូមបញ្ជាក់ផងដែរថាបេតវត្ថុនេះបើតាមការសិក្សាមើលទៅឃើញមាន2បេតវត្ថុក្នុងគម្ពីរបត្រៃ3.10គឺ3.56មានឈ្មោះថាបេតវត្ថុដែរប៉ុន្តែបេតវត្ថុក្នុងគម្ពីរបេតវត្ថុនោះបេតវត្ថុមួយទៀតនេះគឺជាស្នាដៃរបស់ព្រះធម្មបាលដែលជាអ្នកនិពន្ធជាព្រះកន្ធរចនាចារ្យជាអធិកថាចារ្យហើយព្រះធម្មបទនោះជារបស់ព្រះពុទ្ធឃោសាចារ្យបេតវត្ថុក្នុងព្រះត្រៃ3.56គឺនិយាយពីរឿងប្រែតយ៉ាងច្រើនប៉ុន្តែដែលនិទានលើកឡើងបេតវត្ថុរបស់ធម្មបាលនោះនិទានលើកឡើងរឿងមួយដែលគួរឲ្យកត់សម្គាល់គឺរឿងប្រែតដែលមានសៀតផ្កាតបែកព្រៃនៅនឹងតិចនៅនឹងក្បាលនោះថាពីដើមឡើយមានអ្នកប្រមាញ់បបាញ់សត្វម្នាក់មួយជីវិតប្រកបទៅរបរបាញ់សត្វបានសត្វទៅក៏យកសត្វនឹងទៅចែកឲ្យពួកក្មេងៗខ្លះពេលក្រោយមកថ្ងៃមួយបាញ់អត់បានកាច់ផ្កាតបែកព្រៃយកទៅជាមួយយកទៅចែកឲ្យក្មេងៗនៅពេលអស់អាយុទៅក៏បានចាប់កំណើតជាប្រែតដើរត្រាច់រង្គត់ទៅតាមទឹកហើយមានសៀតផ្កាតបែកព្រៃនៅនឹងក្បាលពេលមួយអ្នកធ្វើដំណើរតាមសំពៅទៅចេះតែប្រែតនឹងមកស្រែកសុំចំណីអាហារក៏លុះកោលយអាមាតដែលលើកតបមកពីច្បាំងមានដំណើរតាមផ្លូវទឹកស្រាប់តែស្កាត់តាមផ្លូវទឹកនឹងមកជួបជាមួយកោលយអាមាតសុំចំណីអាហារឲ្យឃើញភ្នែកស្រស់កោលយអាមាតក៏បានហុចបាយឲ្យហុចសម្លៀកបំពាក់ឲ្យប្រែតនោះប្រាប់ថាខ្ញុំមិនអាចយកបានទេខ្ញុំមិនអាចទទួលបានទេបើលោកពិតជាអាណិតខ្ញុំលោកកុំធ្វើអញ្ចឹងអីលោកយកចង្ហាន់យកបាយនេះ
ទៅជូនចំពោះអ្នកមានសិលឬក៏ប្រគិនប្រសងហើយសម្បទឹះមកខ្ញុំទៅខ្ញុំទទួលបានហើយនៅក្នុងសមុទ្រដូច្នោះគេទៅរកប្រសងឯណាបានបានឃើញមានបរិសម្នាក់រសាសិល5ចាំសិល8អញ្ចឹងទៅក៏បានជូនទៅបរិសនោះហើយក៏អត់ទឹះកុសលទៅក៏បានសម្រេចទៅជាចំណីអាហារទឹកដល់ប្រែតនោះប្រែតនោះក៏មកបង្ហាញខ្លួននៅឃើញផ្នែកស្រស់រូបឆោមលោមពណ៌ដូរទៅជាទេវបុត្រទេវធីតាទៅជាទេវបុត្រដែលយើងហៅថាទេវតាអញ្ចឹងចុះទៅជាទេវបុត្រហើយក៏បានប្រាប់ថាខ្ញុំបានទទួលផលបុណ្យរបស់អ្នកហើយចំណីអាហារទឹកខ្ញុំបានសម្រេចហើយសម្លៀកបំពាក់ក៏បានហើយក៏បានផ្ដាំថាបើសិនជាលោកអាណិតដល់កំណើតប្រែតដតីទៀតដូចជាពួកខ្ញុំអញ្ចឹងសូមលោកធ្វើបុណ្យតាមរបៀបនេះមកចុះទើបខ្ញុំទទួលបានចាប់ពីមានរឿងនោះមកទើបអ្នកធ្វើបុណ្យឧទ្ទិសជូនអ្នកស្លាប់ត្រូវស្វែងរកអ្នកមានសិលមានព្រះសង្ឃតាជីដូនជីជាដើមក៏ជាប់ពាក់តងដល់កម្មវិធីបុណ្យដូចជាភ្ជុំបិណ្ឌដូចជាតកិណានុប្បទានយើងក៏ត្រូវធ្វើជាមួយព្រះសង្ឃឬអ្នកមានសិលនឹងជាប់មកនេះក៏ជាប្រភពទី2ដែលនាំឲ្យកើតមានជាបុណ្យភ្ជុំបិណ្ឌផងដែរប្រភពទី3លោកពោលដល់គម្ពីរសត្រាវជាធរសំដែងពីលោកអ្នកមានរិទ្ធអាចមុជ្រែកហោះហើរទៅគ្រប់ទិសទីលើអាកាសក្នុងសមុទ្រទៅឋានទៅពិភពផ្សេងមានព្រះឧបគុតថែលោកជាកម្ពូលអ្នកមានរិទ្ធលោកបានមានរិទ្ធដូចជាព្រះមិលិយថែដូចព្រះមោគលានថែដែរព្រះឧបគុតលោកបានជ្រែកហោះទៅជួបជាមួយនឹងកំណើតមួយក្រុមដែលផ្សេងពីមនុស្សយើងកំណើតទាំងនោះដែលគេហៅថាពួកប្រែតហើយគេបានទទួលសេចក្តីសុខនៅពេលដែលលោកបានទៅចិត្តលោកសំដែងធម៌ឲ្យពួកគេនោះស្ដាប់អ្នកទាំងនោះក៏ផ្ដាំជាមួយនឹងលោកថាលោកម្ចាស់ដ៏ចម្រើនពួកខ្ញុំស្លាប់ពីមនុស្សមកកើតក្នុងកំណើតនេះចោលទ្រព្យសម្បត្តិរបស់របរយើងនៅឯស្រុកមនុស្សទាំងអស់មិនបានយកលុយកាក់មាសប្រាក់មកជាមួយទេម្ល៉ោះហើយយើងមកកើតក្នុងកំណើតអត់ចំណីអាហារលោកម្ចាស់ពេលលោកម្ចាស់ត្រឡប់ទៅស្រុកមនុស្សវិញសូមលោកម្ចាស់ប្រាប់ដល់អ្នកដែលនៅរស់នោះផងឲ្យមានការអាណិតអាសូរដល់ពួកយើងខ្ញុំផងធ្វើបុណ្យឧទ្ទិសកុសលមកឲ្យពួកយើងខ្ញុំផងឲ្យយើងខ្ញុំបានទទួលចំណីអាហារបរិភោគយើងខ្ញុំនឹងបានបុណ្យកុសលជាដើមទុនធនធានដើម្បីចេញពីទីកន្លែងនេះទៅចាប់ជាតិចាប់កំណើតកើតជាមនុស្សទេវតាឬទៅកន្លែងដទៃសូមលោកម្ចាស់ជួយប្រាប់ផងព្រះឧបគុតថែលោកបានចេញពីទីនោះមកក៏យករឿងនេះមកទូលថ្វាយព្រះរាជាមួយអង្គព្រះរាជានោះក៏បានបញ្ជាឲ្យប្រជាជនប្រជានុរាស្ត្រទាំងអស់នាំគ្នាធ្វើបុណ្យឧទ្ទិសទៅឲ្យអ្នកស្លាប់ផងទៅតាមបណ្ដាំដំណើរការទូលរបស់ព្រះឧបគុតនោះបានជាប្រជាជនចូលចិត្តធ្វើបុណ្យឧទ្ទិសជូនដល់អ្នកស្លាប់អញ្ចឹងទៅនេះគឺជាប្រភពមួយទៀតតាមរយៈរឿងរ៉ាវដែលមាននៅក្នុងគម្ពីរសត្រាវជាធរប្រភពមួយទៀតតាមគម្ពីរអានិសង្ឃបណ្ឌក្នុងរឿងអានិសង្ឃបណ្ឌបានបញ្ជាក់ប្រាប់ថាអនាថបណ្ឌកសៃថៃចូលទៅទូលសួរព្រះពុទ្ធថាបបិទ្ធព្រះអង្គដ៏ចម្រើន
យើងខ្ញុំមានសេចក្តីនឹកស្រណោះដល់មេត្តាបិតាបុព្វការីជនដែលលោកបាក់បែកចែកឋានទៅលោកខាងមុខហើយបើលោកនៅរស់យើងខ្ញុំនឹងជូនបាយទឹកនំចំណីចិញ្ចឹមទំនុកបំរុងផ្ទាល់ដៃចុះបើលោកស្លាប់បាក់បែកចែកឋានទៅលោកខាងមុខហើយតើពួកយើងខ្ញុំនឹងធ្វើដូចម្តេចទៅព្រះអង្គព្រះពុទ្ធក៏ទ្រង់សម្ដែងប្រាប់ថាឲ្យរៀបចំបាយបិណ្ឌបាយបាត់ធបោនិមន្តព្រះសង្ឃបាំងស្កូលវេចង្ហាន់ផតតាហានុបន្ទិសកុសលបញ្ជូនទៅរឿងនេះក៏ជាប្រភពមួយនាំឲ្យកើតកម្មវិធីបុណ្យភ្ជុំបិណ្ឌកាន់បិណ្ឌដែរបានជាក្នុងពិធីបុណ្យភ្ជុំបិណ្ឌកាន់បិណ្ឌគេត្រូវមានរៀបបាយបិណ្ឌបាយបាត់ធបោទៅតាមលំនាំរឿងរ៉ាវអញ្ចឹងដែរសរុបសេចក្តីមកយើងឃើញមានប្រភពតកតងគម្ពីរ4ដែលនិយាយតកតងដល់បុណ្យភ្ជុំបិណ្ឌហើយគម្ពីរដែលកំណត់កាលបរិច្ឆេទថាត្រូវធ្វើថ្ងៃ1រួចដល់15រួចគឺគម្ពីរសត្រាវិជាធរនេះឯងប៉ុន្តែសត្រាវិជាធរនិងសត្រាអានិសង្ឃបិណ្ឌនេះមិនមែនជាព្រះពុទ្ធដីកាផ្ទាល់របស់ព្រះពុទ្ធទេគឺជាស្នាដៃរបស់អ្នកប្រាជ្ញចំនួនក្រោយដែលគេសរសេរគេបង្កើតឡើងទៅតាមចំណេះចេះដឹងជាព្រះថាកថាចារឬក៏ជាអ្នកប្រាជ្ញចំនួនក្រោយអាចថាជារបស់ខ្មែរដែលយើងរជ្ជកាលពុំឃើញគម្ពីរពីរនេះហើយបើយើងសម្លឹងទៅតាមបែបព្រះពុទ្ធសាសនាឆ្លងតាមគម្ពីរព្រះត្រៃបិដកវិញយើងឃើញថាជាបុណ្យពីរជ្របាច់បញ្ចូលគ្នាទី1គឺបុណ្យបវារណាបច្ច័យ4ដល់ព្រះភិក្ខុសង្ឃយកលំនាំតាមលោកយាយវិសាខាដែលគាត់នៅរស់រានមានជីវិតនៅពេលរដូវចាំព្រះវស្សាគាត់តែងតែធ្វើទំនុកបំរុងចង្ហាន់ព្រះសង្ឃពេញ3ខែប៉ុន្តែអ្នកក្រោយក៏យកលំនាំតាមដល់យូរមកការខ្វះខាតធនធានអីចឹងទៅរវល់ជាប់កិច្ចការងារផងក៏គេបន្ថយមកនៅត្រឹមតែ15ថ្ងៃដូច្នេះគឺជាបុណ្យបវារណាបច្ច័យ4ដល់ព្រះសង្ឃហើយមួយទៀតជាបុណ្យតក្កិណានុពទានដើម្បីឧទ្ទិសកុសលដល់ពពួកញាតិកាសាលោហិតញាតិមិត្តដែលបាក់បែកចែកឋានទៅនោះមានមេត្តាបិតាជាដូនជីតាជាដើមនោះអញ្ចឹងយើងយកកម្មវិធីបវារណាបច្ច័យ4ដល់ព្រះសង្ឃនេះជាកិច្ចឧទ្ទិសទៅតែម្ដងទើបក៏កើតទៅជាប្រភពនាំឲ្យកើតបុណ្យភ្ជុំបិណ្ឌកាន់បិណ្ឌនេះផងដែរនេះបើយើងសម្លឹងគិតមើលទៅតាមគម្ពីរព្រះពុទ្ធសាសនាឥឡូវនៃទានពីប្រវត្តិប្រភពបុណ្យភ្ជុំបិណ្ឌបុណ្យកាន់បិណ្ឌមានសេចក្តីដូចនេះទំនៀមទម្លាប់នៃការធ្វើបុណ្យនេះដែលមានក្នុងព្រះរាជាណាចក្រកម្ពុជាវត្តខ្លះមានធ្វើផ្កាបិណ្ឌពេលព្រឹកការបកស្រាយរបស់លោកអាចារ្យថាផ្កាបិណ្ឌនេះគឺជាចូឡាមនីចេតីដែលតម្កល់ព្រះកេសធាតុរបស់ព្រះពុទ្ធនៅឯឋានសួគ៌ម្ល៉េះហើយយើងមិនអាចទៅគោរពថ្វាយបង្គំបានក៏នាំគ្នារៀបចំផ្កាបិណ្ឌជាតំណាងឲ្យចូឡាមនីចេតីពាក្យថាបាយបាត់ធបោមកពីពាក្យថាបាត់តពរៈគឺបាយសម្រាប់បំពេញបាតដែលមានរឿងព្រះភិក្ខុសង្ឃលោកគង់ចាំប្រសានៅក្នុងព្រៃមិនអាចទៅបិណ្ឌបានគ្រប់គ្រាន់ដោយសាររដូវកាលមេឃភ្លៀងហើយឆ្ងាយផងលោកខ្វះចង្ហាន់ស្គមស្គាំងក៏ជួបនឹងបរិះអ្នកមានសទ្ធាជ្រះថ្លាគេក៏បានរៀបចំទំនុកបំរុងចង្ហាន់ត្រៀមខាងក្រៅបាតជាចង្ហាន់សគួរស
ម្រាប់ប្រសងទៅបិណ្ឌបាតមិនបានក៏មានចង្ហាន់សម្រាប់ឆាន់អញ្ចឹងក៏វាកើតទៅជាបាយបាត់ធបោដែលជារបស់ផ្សេងក្រៅបាតមកពីពាក្យថាបាត់តពរៈបាយបំពេញបាតបន្ថែមខាងក្រៅបាតមានតាំងពីនំផ្លែឈើអីជាដើមផងដែរក្នុងពិធីបុណ្យកាន់បិណ្ឌនេះទៀតសោតក៏មាននិមន្តព្រះសង្ឃចម្រើនព្រះបរិត្តនិងសម្ដែងធម៌ទេសនាមានការសមាទានសាល5មានការនិមន្តព្រះសង្ឃបង្សុកូលគឺនិមន្តព្រះសង្ឃសូត្រនៅធម៌បង្សុកូលហើយយើងនាំគ្នាស្ដាប់ដោយគោរពទើបបានបុណ្យអានិសង្ឃនឹងចប់ទៅក៏នាំគ្នាឧទ្ទិសនៅកុសលផលបុណ្យកើតពីការស្ដាប់នោះព្រមទាំងកុសលផលបុណ្យកើតពីការប្រគេននៃទេយ្យទានដល់ព្រះភិក្ខុសង្ឃនោះឧទ្ទិសជូនដល់បុព្វការីជនអញ្ចឹងទៅហើយមានការរាប់បាតអ្នកខ្លះថាបើគង់ទៅយកចង្ហាន់មកប្រគេនព្រះសង្ឃដដែលចាំបាច់រាប់បាតធ្វើអីថាបានជារាប់បាតនេះទី1គឺជាទំនៀមរបស់ព្រះភិក្ខុសង្ឃដែលជានិស័យរបស់លោកបួសហើយបណ្ឌិយាលោកពភោជនាងនិស័យបព្វជាតតតេយវិជីវងឧស្សាហករណីយោលោកត្រូវអាស្រ័យចង្ហាន់បិណ្ឌបាតដែលកើតឡើងដោយកម្លាំងស្មងគឺត្រូវនិមន្តទៅបិណ្ឌបាតទោះបីជាត្រកូលព្រាមត្រកូលស្ដាច់ក៏ដោយត្រូវទៅបិណ្ឌបាតក៏ជាប់ជាទំនៀមរបស់ព្រះភិក្ខុសង្ឃទៅបិណ្ឌបាតប៉ុន្តែអាចទទួលនៅភ័ត្របើគេមានបវារណាដូចជាសង្ឃភ័ត្រជាដើមមិនបាច់ទៅបិណ្ឌក៏បានដែរម្ល៉េះហើយចង្ហាន់ដែលដាក់ក្នុងបាតមានន័យថាជាចង្ហាន់សម្រាប់ព្រះសង្ឃចង្ហាន់ដាក់ចានធម្មតាគឺសម្រាប់មនុស្សធម្មតាបិណ្ឌបាតមានតែព្រះសង្ឃអ្នកប្រើអញ្ចឹងសង្ឃមហិសុបតិតេតាជាទីនតម្កល់នៅក្នុងសង្ឃមានពាក្យនៅក្នុងធម៌សូត្រថាបុគ្គលគប្បីឲ្យនៅវរភោជនដោយពេញដល់ភាជនៈ1000ដល់ពេញដល់ភាជនៈ1000មានន័យថា1000ចានក៏មិនបានស្មើនឹងភោជន1បាតដែលគេបានឲ្យហើយដល់ព្រះសារីបុត្រនិងពួកអក្សរវៈដតីក្នុងពុទ្ធបាទនេះដែលមានគុណប្រមាណមិនបានមានន័យថាឲ្យរាប់ពាន់ចានមិនមែនជាប្រសង់ដល់តែឲ្យ1បាតចំពោះប្រសង់បតពរានុភិវេនៈមេត្តាបេតាបមុញ្ញចរេព្រោះហេតុនោះបានជាមេត្តានឹងបីដារមែងរួចចាក់ទីដល់ថោកទៀបដោយអនុភាពនៃបាយដែលពេញក្នុងបាតបានជាគេនិយមរាប់បាតអញ្ចឹងទៅប៉ុន្តែពិនិត្យមើលផងដែរចំពោះការរាប់បាតកុំឲ្យពេញកុំឲ្យហៀអីនឹងរាប់បាតមួយទៀតការពូនភ្នំខ្សាច់ជំនឿថារំដោះរំលោះរំលៀងកម្មពៀសុំ20ទុះអំពីសត្វធាតទាំងឡាយដែលយើងបានដើរជាន់ឬក៏ប៉ះពៀទៅលើវាដោយអចេតនាក្តីដោយចេតនាក្តីដែលយើងមិនដឹងក្រែងលោកវាមានគំនុំគុំគួនដាក់ទំនាយមកយើងយើងសូមផ្ទេជូនឲ្យបនកសលទៅគេវិញកុំឲ្យគេចងពៀជាមួយយើងនៃម្យ៉ាងទៀតគឺយើងពូនទៅជាចូលាមនីចេតីតំកល់ព្រះកេសធិរបស់ព្រះពុទ្ធនិងព្រះចង្គមកែវនៅឯឋានសួគ៌ឯណោះយើងមិនអាចទៅដល់ក៏អធិដ្ឋានភ្នំខ្សាច់នេះសម្រាប់គោរពបូជាផងដែរលើសពីនោះទៅទៀតមានកម្មវិធីក្នុងរដូវកាលបុណ្យភ្ជុំបិណ្ឌនេះតែងមានសូត្របរាភវៈសូត្រហើយនឹងធ្វើវេនមានអ្នកខ្លះសួរថាម៉េចក៏បុណ្យនឹងគេធ្វើវេន
ថាបានជាធ្វើវេនពីដើមមកសង្កផតតាំងគឺសង្កផតពេញ3ខែសម័យក្រោយមកទៀតដែលមាននិទាននៅក្នុងគម្ពីរបត្រៃបៃដកចលវៈភាគទី10ថាប្រជាជនមានការខ្សោយកម្លាំងខ្វះចង្ហាន់ម្ល៉ោះហើយក៏ដាក់ទៅជាសាលាកផតក៏មានទៅជាឧបោសថកផតក៏មានទៅជាផតផ្សេងផ្សេងមិនអាចប្រគេនគ្រប់3ខែឬក៏ប្រគេនគ្រប់ពេញរាល់ថ្ងៃបានទេគឺមានពេលមានវេលាច្បាស់លាស់ហើយពាក្យថាវិរកផតគឺផតតាមវេនដោយសារមនុស្សជាប់រវល់កិច្ចការងារផងក៏មានវិរកផតគឺផតតាមវេនដើម្បីម្ដងគេម្ដងយើងហើយបើចំពោះក្នុងប្រទេសកម្ពុជាយើងយើងអាចមាននៃ2មួយគឺមនុស្សរវល់มันអាចទៅបានគ្រប់ពេលវេលាក៏ម្ដងយើងម្ដងគេហើយមួយទៀតក៏ដើម្បីចែករំលែកបើមនុស្សក្នុងវត្តមានភូមិជាច្រើនហើយនាំគ្នាសម្រុកមកតែមួយថ្ងៃថ្ងៃស្អែកខាងស្អែកអត់មានបើដូច្នេះហើយការដែលមកមួយថ្ងៃមនុស្សច្រើនជ្រុលចង្ហាន់ក៏ច្រើនជ្រុលដល់ស្អែកខាងស្អែកប៉ះចំអត់អញ្ចឹងហើយក៏ស្រួលទៅចែកទៅជាវេនផងស្រួលកិច្ចការងារផងនេះបើតាមគម្ពីរព្រះពុទ្ធសាសនាបត្រៃបៃដកផងក៏ដូចជាក្នុងការឃើញជាក់ស្ដែងនៅក្នុងព្រះរាជាណាចក្រកម្ពុជាផងក៏ទើបមានការធ្វើវេនទៅចែកបុណ្យចែកកុសលគ្នាស្រួលដល់មនុស្សដែលបានមកធ្វើបុណ្យផងដែររីឯការសូត្រនៅបរាភវៈសូត្រនោះបរាភវៈសូត្រនឹងអ្នកខ្លះថាម៉េចក៏សូត្រតែពេលភ្ជុំបិណ្ឌចុះក្រៅពីភ្ជុំបិណ្ឌបុណ្យដតីមិនអាចសូត្រទេឬក៏យ៉ាងណាថាបុណ្យដតីក៏អាចសូត្របានដែរប៉ុន្តែវាមិនមានពេលវេលាគ្រប់គ្រាន់ពីព្រោះធម៌បរាភវៈសូត្រនឹងមានដល់12គាថាហើយធម៌បរាភវៈសូត្រនេះមានន័យមួយផ្សេងគឺស្ដាប់ឲ្យយល់ដែលព្រះពុទ្ធទ្រង់សម្ដែងទុកមកមាននៅក្នុងព្រះត្រៃបិដកភាគ54ហើយព្រះសង្គីតិកាចារ្យលោកបកប្រែក្នុងគម្ពីរបត្រៃបៃដកក៏គ្មានកំណាពាក្យកាបឃ្លួងជួនអីចឹងដែរជាពាក្យរាយធម្មតាមានជាកំណាពាក្យជួននេះឡើងត្រឹមឆ្នាំ1944មកទេចំនួនព្រះគ្រូឯកញឹមធ្វើបុណ្យបច្ចុះសីមាវត្តធម្មិសារារាមលោកបានតែងទៅជាកំណាកាបឃ្លួងជាមួយនឹងមានគុលសោតនិងប្រសោតផ្សេងផ្សេងដើម្បីចែកផ្សព្វផ្សាយក្នុងបុណ្យបច្ចុះសីមាក៏រួចពីនោះទៅគេឃើញមានអត្តបទនេះកំណាប់កាបឃ្លោងល្អក៏យកមកផ្សព្វផ្សាយចាប់ផ្ដើមមានសោតជាបទបែបកំណាប់ត្រឹមឆ្នាំ1944មកប៉ុណ្ណឹងទេរឿងបរាភវៈសោតនេះយើងអាចសោតក្នុងបុណ្យណាក៏បានដែរប៉ុន្តែមិនមានពេលវេលាគ្រប់គ្រាន់មួយយ៉ាងបុណ្យភ្ជុំបិណ្ឌជាបុណ្យមានពេលវែងមនុស្សមកច្រើនអប់រំបានទាំងក្មេងទាំងចាស់មិនមែនជាក្រុមគ្រួសារមួយឬក៏ម្ចាស់បុណ្យមួយទេគឺអប់រំបានពេញភូមិពេញស្រុកពេញឃុំចំណោះជើងវត្តទាំងអស់បានច្រើនបានជានិយមយកមកសូត្រពេលភ្ជុំបិណ្ឌហើយបើយើងយកទៅសូត្រខុសពីភ្ជុំបិណ្ឌវាទៅជាទម្លាប់អញ្ចឹងទៅហើយក៏ដូចជាមិននិយមប្រៀបដូចបទចម្រៀងដែលគេចម្រៀងសម្រាប់ចាក់ពេលចូលឆ្នាំយុតិចៈពេលភ្ជុំក៏ដូចជាមិននិយមចឹងដែរបរាភវៈសូត្រមានន័យថាហេតុនាំឲ្យវិនិច្ឆ័យផ្លូវនៃសេចក្តីវិនិច្ឆ័យនៅលើលោកយើងនេះ
សកម្មភាពមនុស្សនៅក្នុងសង្គមទោះបីសម័យកាលណោក៏ដោយមានផ្លូវវិនិច្ឆ័យនឹង12បើមនុស្សណាឈានជើងចូលកាន់ផ្លូវវិនិច្ឆ័យនោះមនុស្សនឹងឯងនឹងនាំខ្លួនឲ្យទៅវិនិច្ឆ័យនេះជាការអប់រំមនុស្សកុំឲ្យដើរទៅផ្លូវវិនិច្ឆ័យឧទាហរណ៍ខ្លះៗដូចជាវិនិច្ឆ័យទី1មនុស្សស្អប់ធម៌ស្អប់ពាក្យប្រៀនប្រដៅល្អអញ្ចឹងមានន័យថាទៅពេញចិត្តទៅពាក្យអាក្រក់មិនមែនពាក្យអប់រំល្អមនុស្សនោះឲ្យទៅជាវិនិច្ឆ័យមួយទៀតមិនព្រមសែបគប់មនុស្សល្អទៅសែបគប់តែបាបប្រមិតនោះហើយក៏ជាផ្លូវនាំខ្លួនទៅរកសេចក្តីវិនិច្ឆ័យមួយទៀតអ្នកដេកច្រើនមួយអ្នកនិយាយច្រើនមួយអ្នកខ្ជិលច្រអូសនោះហើយក៏ជាហេតុនាំខ្លួនទៅរកផ្លូវនៃសេចក្តីវិនិច្ឆ័យមួយទៀតអ្នកមានលុយមានកាក់មានទ្រព្យសម្បត្តិលះបង់ឪពុកម្ដាយចោលមិនបានចិញ្ចឹមឪពុកម្ដាយនឹងហើយទីបំផុតក្រុមគ្រួសារខ្លួននិងខ្លួនឯងក៏ជាហេតុនាំឲ្យវិនាសមួយទៀតអ្នកបោកកុហកចំពោះអ្នកមានគុណធម៌មានប្រសងមានសមណៈព្រាមជាដើមដោយពាក្យមិនពិតនោះហើយក៏ជាហេតុនាំឲ្យវិនាសមួយទៀតទី7នោះអាងខ្លួនមានទ្រព្យសម្បត្តិច្រើនមើលងាយអ្នកដតីមើលងាយញាតិរបស់ខ្លួនអាងតែខ្លួនមានយុះមានស័ក្តិមានទ្រព្យសម្បត្តិគេថាជាហេតុនាំឲ្យសេចក្តីវិនិច្ឆ័យដែរមួយទៀតមានចំណីអាហារឆ្ងាញ់លួចលាក់លៀមបរិភោគតែម្នាក់ឯងមិនចែកគេរស់ផងក៏ជាហេតុនាំឲ្យវិនិច្ឆ័យផ្លូវមួយទៀតមនុស្សទៅប្រព្រឹត្តតែលបែង3ប្រការលបែងស្រីលបែងស្រាលបែងភ្នាល់នេះក៏ជាហេតុនាំឲ្យវិនិច្ឆ័យផ្លូវមួយទៀតមិនត្រេកអរនឹងក្រុមគ្រួសារប្តីប្រពន្ធខ្លួនទេចេះតែគេចវេះពីក្រុមគ្រួសារទៅសែបគប់និងស្រីពេស្យាផ្សេងផ្សេងក៏ជាហេតុនាំឲ្យវិនាសផ្លូវមួយទៀតមនុស្សដែលមានវ័យចាស់ជ្រុលពេកហើយយកប្រពន្ធក្មេងយកប្តីក្មេងក៏ជាហេតុនាំឲ្យវិនាសផ្លូវមួយទៀតក្នុងអង្គការក្នុងសហគមន៍ក្នុងក្រុមគ្រួសារឬក៏ស្ថាប័នណាដែលរៀបចំចាត់ចែងមនុស្សខុសជំនាញតាំងមនុស្សខុសជំនាញក៏ជាហេតុនាំឲ្យវិនិច្ឆ័យដែរតាំងមនុស្សខុសជំនាញมันបានរីកចម្រើនក្នុងអង្គការក្នុងសហគមន៍ឬក៏ក្រុមគ្រួសាររបស់ខ្លួនទេមនុស្សនឹងនាំឲ្យយើងវិនិច្ឆ័យវិនិច្ឆ័យមួយទៀតគឺកើតក្នុងតកូលជាខ្សាត់มันទាន់មានលំដាប់ឬក៏បនស័កដែលនឹងត្រូវបានឡើងសោយរាជប៉ុន្តែចេះតែប្រាថ្នាធំបង្កបពពួកដើម្បីតដើមចង់បានឡើងធំក៏ជាហេតុវិនិច្ឆ័យស្របសេចក្តីមកនៅក្នុងលោកយើងនេះការរស់នៅរាល់ថ្ងៃមានហេតុមានផ្លូវវិនិច្ឆ័យ12យ៉ាងហ្នឹងណានាមួយឈានជើងចូលផ្លូវ12ហ្នឹងនឹងវិនិច្ឆ័យហើយដូច្នេះការអប់រំបរានេះអប់រំបានទាំងចាស់ទាំងក្មេងទាំងប្រសង់ទាំងក្រហស់ដូចជាអប់រំក្មេងថាកូនប្រុសស្រីណាមានទ្រព្យធនធានហើយខ្លួនមិនបានចិញ្ចឹមរក្សាមាតាបិតាដែលចាស់ជរាហេតុនោះទៅជានាំឲ្យវិនិច្ឆ័យមិនចិញ្ចឹមមាតាបិតាដែលចាស់ជរាជាហេតុនាំឲ្យវិនិច្ឆ័យវិនិច្ឆ័យញាតវិនិច្ឆ័យទ្រព្យសម្បត្តិយសឋានៈខ្លួនក៏ធ្លាក់ទៅជាមានជំងឺទៅជាមានរោគអីជាដើមទាំងអស់ហ្នឹងហើយគឺហៅថាវិនិច្ឆ័យទីបំផុតគេលែងត្រូវការគេលែងរាប់អានតែលតោលបានជាគេយកបរាភវៈសោតមកសោតនៅក្នុងពេលភ្ជុំបិណ្ឌវត្តខ្លះមានវិធីបោះបាយបិណ្ឌវត្តខ្លះក៏មិនមានទេ
ហើយទៅតាមជំនឿដែលបកស្រាយរៀងរៀងខ្លួនវត្តខ្លះក៏មានពិធីសែនដូនតាវត្តខ្លះក៏មិនមានគម្ពីរដែលពោលពាក់ព័ន្ធទៅដល់រឿងប្រែតយើងឃើញមានគម្ពីរបេតវត្ថុមានរាប់ប្រែត12យ៉ាងទៅតាមប្រភេទកម្មពៀនិងអំពើរបស់ខ្លួននៅក្នុងវប្បធម៌ខ្មែររាប់ប្រែតមាន36នៅក្នុងមិលិនបញ្ហារាប់មានប្រែត4ពួកគឺពួកអូតូបជីវីពួកប្រែតដែលចិញ្ចឹមជីវិតដោយខ្ទុះឈាមពួកខបបាសេកវន្តប្រែតគឺប្រែតដែលស្គាល់តែទុក្ខវេទនាដោយសេចក្តីស្រេកឃ្លានជានិច្ចនិច្ឆាមតណ្ហមនិច្ឆាមតណ្ហកប្រែតគឺប្រែតដែលត្រូវភ្លើងឆេះជានិច្ចហើយនឹងពួកប្រតតតោបជីវីគឺប្រែតដែលទទួលចំណីអាហារដោយការអត់ទឹកប្រែតនេះសំដៅទៅលើអ្នកដែលស្លាប់ទៅហើយចាប់កំណើតកើតថ្មីមួយទៀតប៉ុន្តែមិនដឹងថាកើតជាស្អីមិនទាន់ដឹងថាល្អឬអាក្រក់កំណើតដែលស្លាប់ទៅហើយចាប់ថ្មីទៀតនោះគេហៅថាប្រែតមិនទាន់ល្អឬមិនទាន់អាក្រក់ប៉ុន្តែមនុស្សយើងដែលយកមកប្រើឲ្យទៅលើពាក្យថាប្រែតគឺសំដៅទៅលើរឿងអាក្រក់សរុបសេចក្តីមកគឺជាការគោរពរំលឹកនឹកដល់ដូនតាមាតាបិតាដែលស្លាប់ទៅក្រែងលោលោកផ្លាត់កំណើតទៅកើតជាអ្វីមិនដឹងទេម្ល៉េះហើយយើងអ្នកកាន់ជំនឿព្រះពុទ្ធសាសនាក៏ចេះតែនាំគ្នាធ្វើទៅហើយម្យ៉ាងទៀតការធ្វើទៅនោះមានគោលបំណងមានប្រយោជន៍សម្រាប់សង្គមជាតិផងសម្រាប់សាសនាផងយ៉ាងច្រើនយ៉ាងហោចណាស់គោលបំណងវត្ថុបំណងនៃកម្មវិធីបុណ្យភ្ជុំបិណ្ឌដែលយើងឃើញត្រួសត្រាសនឹងមានសេចក្តីរៀបរាប់តទៅនេះការកើតឡើងជាបុណ្យភ្ជុំបិណ្ឌនិងការធ្វើបុណ្យភ្ជុំបិណ្ឌនេះគឺសំដែងពីពុទ្ធសាសនាសារណៈហេតុនឹកឃើញយើងជាអ្នកកាន់ព្រះពុទ្ធសាសនាត្រូវគោរពតាមទូននីតិជាបរិស័ទថែរក្សាប្រពៃណីទំនៀមពិធីសាសនារបស់យើងជាពិសេសការទំនុកបំរុងប្រសង់ប្រសក់និងប្រសង់មានការទំនាក់ទំនងគ្នាជាពិសេសប្រសង់លោកត្រូវការសិក្សារៀនសូត្រលោកគង់ចាំព្រះវសាសិក្សាប្រតិបត្តិធម៌អាវិន័យត្រៃសិក្ខាខ្វះខាតចង្ហាន់ក៏មានការបវារណាជាបច្ច័យ4អញ្ចឹងទៅគុណឧបការៈសារណៈហេតុនឹកដល់បព្វការីជនមានមេត្តាបិតាជាដើមមើលលោកនៅរស់រៀនមានជីវិតយើងក៏នាំគ្នាធ្វើបុណ្យកុសលជូនបាយទឹកនំចំណីចិញ្ចឹមគាត់ផ្ទាល់ហើយបើគាត់ស្លាប់បាត់បង់ទៅមិនដឹងធ្វើយ៉ាងណាមានតែផ្លូវធ្វើបុណ្យមានបុណ្យភ្ជុំបិណ្ឌនេះជាដើមអញ្ចឹងទៅសង្ខារៈសារណៈហេតុនឹកឃើញពីអាយុសង្ខាររបស់យើងរស់នៅនេះក៏មិនទៀងទាត់ឋិតថេរដែរតាំងពីពេលកន្លងមកយើងក៏មិនដឹងថាធ្វើបាបកម្មមានយ៉ាងណាខ្លះម្ល៉េះហើយមុននឹងយើងអស់ជីវិតពីនេះទៅមានតែផ្លូវធ្វើសេចក្តីល្អបំពេញសេចក្តីល្អជាប្រយោជន៍សម្រាប់ខ្លួនជាប្រយោជន៍សម្រាប់សង្គមជាតិជាប្រយោជន៍សម្រាប់សាសនាបន្សល់ទុកនៅស្នាដៃសម្រាប់មនុស្សជំនាន់ក្រោយជាពិសេសសាងសេចក្តីល្អគឺអំពើបុណ្យទុកឲ្យហើយនេះដែលនៃធ្លាប់ឮតាមការសិក្សារៀនសូត្ររៀបរាប់មកជាច្រើនដងហើយប៉ុន្តែយើងសម្លឹងឲ្យឃើញលើសពីនេះទៅទៀតវត្ថុបំណងគោលបំណងមានប្រយោជន៍ច្រើនលើសនេះទៅទៀតគឺបានបំពេញសេចក្តីល្អបានស្ដាប់ធម៌បានស្ដាប់ពាក្យប្រៀនប្រដៅរបស់ព្រះពុទ្ធបានសមាទានសិលបានវប្បធម៌ចែករំលែកពីអ្នកមាននិងអ្នកក្រវប្បធម៌ចែករំលែកដូចជាការទៅធ្វើបុណ្យក្នុងវត្តអ្នកមានហូរហៀមានម្ហូបអាហារច្រើនក៏នឹងបានហៀហូរដល់ព្រះសង្ឃដល់អ្នកក្រីក្រដែលទៅរួមបុណ្យនឹងដែរហើយព្រះសង្ឃឆាន់រួចទៅក៏បានបែងចែកទៅដល់និស្សិតដែលស្នាក់នៅរៀនតាមវត្តរហូតដល់អ្នកក្រីក្រកំសត់ទុរគតអ្នកសំទានវត្តខ្លះដូចជាវត្តបទុមបដីបាននាំយកទៅចែកដល់
អ្នកដែលជំងឺនៅមន្ទីរពេទ្យកន្ធៈបុប្ផារហូតទៅដល់អ្នកទោសនៅពន្ធនាគារឬក៏នៅតាមទីផ្សេងផ្សេងទៀតក៏សឹងតែមានច្រើនជារៀងរាល់ឆ្នាំមកហើយនេះគឺជាវប្បធម៌ចែករំលែកមួយដែរបើសិនជាមិនមានកម្មវិធីបុណ្យនេះទេយើងក៏មិនឃើញថាវប្បធម៌ចែករំលែកនឹងដែរអញ្ចឹងយើងឃើញថាមានកម្មវិធីបុណ្យនេះបង្ហាញពីវប្បធម៌ចែករំលែកពីការធ្វើបុណ្យសន្តានពីអ្នកមានអ្នកក្រនឹងមួយផងដែរហើយអ្នកមាននិងអ្នកក្រក៏បានមករួមធ្វើបុណ្យក្នុងវត្តជាមួយគ្នាដោយមិនប្រកាន់រើសអើងពីបញ្ហាវណ្ណៈមានក្រទេហើយមួយទៀតគឺលុបបំបត្តិការប្រកាន់ឋានៈអ្នកមានយសស័ក្តិខ្ពង់ខ្ពស់ក៏មកធ្វើបុណ្យអ្នកអត់មានយសស័ក្តិក៏មកធ្វើបុណ្យនេះបង្ហាញពីភាពការមិនប្រកាន់មិនរើសអើងឋានៈវណ្ណៈនោះឡើយលុបបំបត្តិការប្រកាន់រើសអើងឋានៈវណ្ណៈជាពិសេសក្នុងពុទ្ធសាសនាបានលុបបំបត្តិនៅការប្រកាន់វណ្ណៈដែលមានទំនៀមយើងប្រពុតគង់លើផ្កាឈូកជាដើមនេះគឺលុបបំបត្តិការប្រកាន់ឋានៈកុំឲ្យប្រកាន់វណ្ណៈព្រាមវេស័កវណ្ណៈខត្តយៈវណ្ណៈសូត្រៈអីដូច្នេះអ្នកមានក្តីអ្នកក្រក្តីអ្នកមានយសស័ក្តិក្តីអ្នកអត់យសស័ក្តិក្តីក៏បានមកធ្វើបុណ្យហើយជាការរួបរមសាមគ្គីគ្នាដ៏ធំមានការរួបរមសាមគ្គីគ្នារវាងក្រុមគ្រួសារបងប្អូនសាច់ញាតិអ្នកនៅទីជិតទីឆ្ងាយបានកាត់ទៅជួបឪពុកម្ដាយជួបជុំបងប្អូនអ្នកធ្វើការងារអង្គការសហគ្រាសសាលារៀនផ្សេងផ្សេងក៏បានឈប់សម្រាកហើយបានទៅជួបជុំមាតាបិតាបងប្អូនស្រុកភូមិកំណើតហើយក៏បានទៅធ្វើបុណ្យជុំគ្នាមានន័យថាជួបជុំក្រុមគ្រួសារបងប្អូនផងជួបជាមួយអ្នកស្រុកអ្នកភូមិផងហើយទៅវត្តជួបជុំជាមួយព្រះសង្ឃជួបជុំជាមួយអាចារ្យជួបជុំជាមួយប្រជាជនដទៃទៀតញ៉ាំងសាមគ្គីក្នុងភូមិក្នុងស្រុកក្នុងសង្គមនេះឲ្យមនុស្សស្គាល់ចិត្តស្គាល់គំនិតគ្នាដោយការសង្ឃៈធររវាងគ្នាមានការធ្វើទានជាមួយគ្នាការពោលពាក្យពីរោះពិសាជាមួយគ្នាការដែលសង្គ្រោះគ្នាដោយអត្តចរិយាប្រព្រឹត្តជាប្រយោជន៍ដល់គ្នានឹងគ្នាហើយនឹងសមានតតាទម្លាក់មានអ្នកខ្លួនកុំឲ្យលើកឋានៈខ្លួនខ្ពស់ពេកមិនទៅរាប់អានមិនទៅសែបគប់ឬក៏ធ្វើបន់ទៀនជាមួយអ្នកក្រីក្រដូច្នេះនេះជាវប្បធម៌មួយញ៉ាំងឲ្យសង្គមមានសាមគ្គីភាពស្រស់ស្រួលគ្នានិងវប្បធម៌ចែករំលែកដ៏សំខាន់លើសពីនេះទៅទៀតនៅពេលដែលយើងចង់កសាងអ្វីមួយមានកសាងកុដិសាលាព្រះវិហារកសាងថ្នល់ស្ពានសាលារៀនដែលកើតឡើងដោយម្នាក់ឯងគឺវាមានការលំបាកជាងកើតឡើងច្រើនបើកើតឡើងច្រើនគ្នាងាយស្រួលហើយបើច្រើនគ្នាទៅដើររៃអង្គាសដើរប្រមូលតាមផ្ទះគឺមិនងាយជួបជុំគ្នាទេឱកាសល្អគឺក្នុងកម្មវិធីបុណ្យនេះបានជួបជុំគ្នាយើងចង់កសាងអីមានការរួបរមបច្ច័យកសាងជាសមិទ្ធិសម្រាប់មនុស្សប្រើប្រាស់ដូចជាសាលារៀនថ្នល់ស្ពានមន្ទីរពេទ្យគឺមានការប្រមូលគ្នាដោយងាយស្រួលបំផុតព្រោះមនុស្សមានទធាជ្រះថ្លានិងជួបជុំគ្នាដោយស្ម័គ្រចិត្តដូច្នេះហើយជាការឱកាសប្រពៃណាស់យើងក៏បានស្ដាប់ធម៌ជុំគ្នាផ្ដល់នៅចំណេះដឹងក៏រួមគ្នាបើយើងយកធម៌ទៅផ្សព្វផ្សាយតាមផ្ទះក៏មិនងាយដែរពេលនេះបានមកជុំគ្នាល្អហើយបានរួមគ្នាកសាងសមិទ្ធិផ្សេងផ្សេងសម្រាប់មនុស្សជាតិចំនួនក្រោយក៏ជាការងាយស្រួលផងដែរហេដ្ឋារចនាសម្ព័ន្ធផ្សេងផ្សេងកើតឡើងតាមរយៈការធ្វើបុណ្យក្នុងពុទ្ធសាសនានេះមានច្រើនណាស់ហើយហេដ្ឋារចនាសម្ព័ន្ធនិងគ្រឿងសំណង់ផ្សេងផ្សេងនោះគឺសម្រាប់ប្រើផលប្រយោជន៍ដល់មនុស្សរស់នៅក្នុងសង្គមនេះដល់ដែរទាំងប្រសង់ទាំងក្រហស
ដូចជាការកសាងវត្តវត្តអារាមសម្រាប់ការប្រជុំធ្វើកិច្ចការងារពិធីសាសនាផ្សេងផ្សេងកិច្ចការងារប្រជុំរបស់រដ្ឋមានការងារសង្គមដូចជាការបតក់ឆ្នាំឬក៏យកជាទីតាំងសម្រាប់ប្រជុំការចោះឈ្មោះបោះឆ្នោតឬក៏ធ្វើជាទីតាំងផ្សេងផ្សេងនៅក្នុងការជួបជុំដោះស្រាយបញ្ហាសង្គមផ្សេងផ្សេងគឺពឹងវត្តអារាមមនុស្សមានឧបសគ្គអីមកជ្រកកោននៅវត្តអារាមឬក៏ដោយសារអំណាចវត្តអារាមរៃអង្គាសបានថវិកាបានចំណូលអំពីកម្មវិធីបន់ផ្សេងផ្សេងយកទៅជួយឧបត្ថម្ភកិច្ចការងារក្នុងសង្គមមានការដឹកនាំឲ្យដាំដើមឈើថែរក្សាបរិស្ថានជួយសង្គ្រោះក្មេងអនាថាក្មេងកំព្រាកំសត់ទុរគតយកបច្ច័យលុយកាក់ជួយអ្នកក្រីក្រឬក៏កសាងសាលារៀនស្ពានមន្ទីរពេទ្យអីជាដើមបានដោយងាយស្រួលផងដែរលើសពីនោះទៅទៀតកម្មវិធីបន់ទាំងអស់ក៏បង្កើតឲ្យមានសេដ្ឋកិច្ចរបស់យើងរស់រវើកផងដែរដូចជាលុយកាក់ដែលអ្នកមានលុយកាក់ច្រើនលុយកាក់នោះនៅទុកក្នុងហាប់មិនងាយកម្រើកប៉ុន្តែដោយសារមានកម្មវិធីបុណ្យលុយកាក់នោះនឹងកម្រើកចេញពីហាប់ហើយអាចទៅចូលហោប៉ៅអ្នកក្រីក្រឬក៏ប្រជាជនដទៃបានតាមរយៈការទិញបន្លែទិញសម្ភារៈដាំស្លនំនៃចេកអំពៅត្រាវដំឡូងទិញធូបទិញទៀនទិញរបស់របរសម្ភារៈធ្វើដំណើរទៅបុណ្យមានការចាក់សាំងហើយទិញសម្ភារៈផ្សេងផ្សេងក្នុងការធ្វើបុណ្យទៀនធ្វើឲ្យអ្នកលក់បន្លែបកាលក់គ្រឿងហូបចុកលក់អីសពបែបយ៉ាងហ្នឹងវាលក់ដាច់ហើយក៏បានរបស់ទាំងហ្នឹងដាច់ទៅបានលុយបានកាក់អញ្ចឹងលុយកាក់ទ្រព្យរបស់ទាំងអស់នេះសម្រាប់ដោះស្រាយបញ្ហាមនុស្សនៅលើភពផែនដីនេះហើយបើសិនជាមនុស្ស